កំពង់ចាមបងអើយបានមកដល់ហើយបាទទស្សនីយភាពដែលមាននៅទីក្រុងកំពង់ចាមនារាត្រីម៉ោងប្រមាណជា7មានអារម្មណ៍ថាត្រជាក់ហើយទៅមានយើងមើលទៅមានលក្ខណៈថាយើងហៅថាមនុស្សដែលនៅលេងគេហៅថាប្រិយមិត្តឬក៏ហៅថាអ្នកដែលលេងកសានតាមមាត់ដងទន្លេអណ្ដាមសូរីបាទជាស្រ័យតាមមាត់ទន្លេគឺច្រើនមែនតើបាទបាទនោះគឺអាភ្លឹងខាងនៅ background ខាងក្រោយខ្ញុំនោះគឺជាផ្លូវមួយដែលនៅខាងជាប់នៅមាត់ទន្លេតែម្ដងបាទឲ្យកំភ្លេចប្រិយមិត្តដែរកំពុងតាមដានវីដេអូរបស់ខ្ញុំនឹងគាត់សួរថាដែរស្គាល់នៅខេត្តកំពង់ចាមទេបាទស្គាល់ទេសភាពខេត្តកំពង់ចាមនេះពេលយប់ហើយឬនៅបាទហើយបើសិនជាយើងបានស្គាល់ហើយតើយើងមានអារម្មណ៍បែបណានៅសម្រាប់ទឹកដីខេត្តកំពង់ចាមនេះពេលរាត្រីហើយថាស្បៃរាត្រីនេះវាយប់ហ៎សម្រាប់ខ្ញុំវិញខ្ញុំអ្នកខេត្តកំពង់ចាមគឺរសជាតិស្គាល់ដូចជាមិនទាន់អស់ទេមិនដឹងថាអាកាសធាតុវាប្រែប្រួលតាមរដូវកាលណាទេមិនគួរថាពេលខ្លះទៅខ្ញុំបានអង្គុយលេងនៅល្ងាចត្រជាក់ទេគឺមានអារម្មណ៍ថាអាកាសធាតុកំពង់ចាមល្អមែនតើម្ដងខ្លាចតែពេលណាទៅប៉ះចំលក្ខណៈថាមេឃរលឹមឬក៏ភ្លៀងខ្លាំងកោលាន់នេះក៏តាមដែរប៉ុន្តែពេលដែរដែលក្រោយពីភ្លៀងហើយហ្នឹងស្រស់ស្រាយវិញមែនថាក្រោយភ្លៀងមេឃនឹងស្រឡះបើសិននិយាយប្រិមត្តណាដែលគាត់ធ្លាប់មានវិបត្តិខាងស្នេហាបើសិនគាត់ជួយចាប់ក្នុងពេលដែលគាត់ដៃគូរបស់គាត់សំបាច់ពីភ្លៀងអញ្ចឹងគាត់មិនដឹងថាអូយជួយចាប់មែនតើម្ដងប៉ុន្តែគាត់ចាំនិយាយថាក្រោយភ្លៀងមេឃនឹងស្រឡះអញ្ចឹងការជិះចាប់របស់គាត់តែ2 3ថ្ងៃនោះក្រោយនោះគាត់អាចរកសុខសាន្តថ្មីបានទៀតណាពិសេសខ្ញុំគាត់ថាបើជាប្រិមត្តដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំនឹងដែលមានលក្ខណៈថាស្នេហាអីច្រើនឬក៏បកែថាងាយនឹងចាប់គូជាមួយនឹងសុខសាន្តថ្មីបាទជាស្រ័យមិនណានេះគឺជាខ្លឹមសារដើម្បីនិយាយលេងតាមនៅទេសាតាមនៅរឿងខ្លះខ្លះអូខ្ញុំមកដែលពុំមរយៈនឹងបើរឿងស្នេហាដែរពួកខ្ញុំមិនដែរបានបង្ហាញមកតាម channel របស់ខ្ញុំទេព្រោះថាមរយៈនឹងខ្ញុំមានភារកិច្ចច្រើនដើម្បីធ្វើបន្តដូចជាទៅខេត្តមណ្ឌលគិរីរតនគិរីខាងទៅខេត្តកប៉ោតភ្នំបូកគោអញ្ចឹងបាទដើម្បីដំណើរកំសាន្តដូចជាអ្នកនរគ្នាបើសិនជាចង់ដឹងអាច stroll នៅវីដេអូខ្ញុំទៅក្រោមឃើញខ្ញុំបែកអាយខមវិញមួយសុខភាពបាទហ្នឹងគឺទឹកដីភ្នំកំពង់ត្រាចបាទខេត្តកប៉ោតគឺមានអារម្មណ៍ថាសប្បាយមែនតើអានេះគឺជា trip មួយរបស់ខ្ញុំទៅពីអ្នកប្រូគឺខ្ញុំជិះម៉ូតូតែម្ដងបាទព្រោះអ្នកណាដែលមានចំណងចំណូលចិត្តខាងដំណើរកម្សាន្តលក្ខណៈជិះម៉ូតូគឺអាចបបួលខ្ញុំបានបើសិននៅចិត្តខាងកំពង់ចាមអីគឺខ្ញុំអាចធ្វើដំណើរទៅជាមួយបានខ្ញុំជិះម៉ូតូពីភ្នំបូកគោមកផ្ទាល់តែម្ដងបាទជិះពីភ្នំបូកគោកាត់កំពង់ត្រាចចូលឆ្នេរកែបរហូតហែមកបានមកដល់ខេត្តកំពង់ចាមតែម្ដងបាទគឺខ្ញុំជិះឆ្ងាយមែនតើនៅពេលដែលខ្ញុំពេញចិត្តនឹងអាដំណើរកំសាន្តមួយហ្នឹងខ្ញុំជិះគឺខ្ញុំមិនដែលគិតថាឆ្ងាយឬក៏ចុករយចិត្តទេគឺមានអារម្មណ៍ធម្មតាលក្ខណៈផ្សងព្រេងណាបានតែប៉ុណ្្នឹងខ្ញុំពេញចិត្តនឹងនឹងសានវិញមែនតើដល់ពេលដល់ទៅបូកគោថតបានឃ្លីបនៅលើបូកគោ 3-4 ឃ្លីបហើយនៅឆ្នេរកាត់ហ្នឹងក៏បាន 5-6 ឃ្លីបផងដែរហើយលីអាយផូតូវិញបែបសន្លឹកក៏បានដូចច្រើនដែរព្រោះអ្វីដែលផ្លៃសម្រាប់យើងហ្នឹងដូចតែខ្ញុំធ្វើវីដេអូមួយហ្នឹងគឺនៅខេត្តកំពង់ចាមខ្ញុំវាគិតថាសាមញ្ញមែនតើប៉ុន្តែសម្រាប់អ្នកដែលនៅឆ្ងាយយូរថននៅខាងខេត្តកប៉ោតឬក៏ខេត្តមណ្ឌលគិរីរតនគិរីគាត់មកដល់ខេត្តកំពង់ចាមនេះរាត្រីស្មោះណាស់មានន័យថាមានរੂសាវរីមែនតើម្ដងដល់សម្រាប់តែអ្នកដែលនៅឆ្ងាយប៉ុន្តែទឹកដីនៃខេត្តកំពង់ចាមខ្ញុំមានអារម្មណ៍ថាវាទីក្រុងមួយដែលឈាននឹងចិត្តចូលដល់ទីក្រុងដែលធំហើយពូវាឥឡូវនៅទីក្រុងនៃតូចកំពង់តែមានការរីកចម្រើន
បាទដូចជាអាគាររៀងពោះដូចជាកន្លែងភោជនីយអាហារឬក៏កន្លែងញ៉ាំអ្វីជាដើមកន្លែងហ្នឹងក៏មានច្រើនដែរឬក៏ការលក់វ៉ាន់អីឬជារបស់ប្រេនប្រេនក៏តាមនឹងដែរឥឡូវមុនវារៀងពិបាកហើយនឹងស្ងាត់មិនទាំងទៅពេលយកប៉ុន្តែឥឡូវអត់ទេបាទទៅមាត់ទន្លេអីគឺមានលក្ខណៈប្រូដាក់ច្រើនមែនតើបងហើយអ្នកមកចូលកុំគិតឆ្ងល់ថាខ្ញុំធ្វើคลิปមួយហ្នឹងហេតុអ្វីបានមិនយក background ឬក៏មិនទៅទៅកន្លែងផ្សេងព្រោះនៅកន្លែងផ្សេងហ្នឹងវាមានកន្លែងផ្សេងផ្សេងបន្តខ្ញុំបានបង្ហាញតែប៉ុណ្ណឹងពីពួកខ្ញុំវានិយាយទៅវាមានប្រសាយដែរអញ្ចឹងខ្ញុំដើរដំណើរទៅកន្លែងផ្សេងហ្នឹងក៏ទៅបានដែរហើយសូមបង្ហាញតែមួយคลิปហ្នឹងហើយយើងមើលតែមើលកន្លែងហ្នឹងបានហើយបាទហើយសម្រាប់អ្នកដែលគ្រប់គ្រងខ្ញុំតាំងពីវីដេអូคลิปដំបូងក៏នៅពេលដែលខ្ញុំចេញវីដេអូនេះក៏មានការខមមិនឬក៏ like share ផងដែរបាទដើម្បីជាការលើកទឹកចិត្តមកដល់ខ្ញុំដែរបាទហើយចាក់ចោលទៅនឹងទស្សនវិជ្ជាដែលខ្ញុំបានជម្រាបដូចពីមុនមកហ្នឹងក៏វាមានការអស្ចារ្យហើយពេលខ្លះទៅប្រជាអ្នកនៅខេត្តផ្សេងក៏បាននឹងដែរថានៅមាត់ទន្លេនៅខេត្តកំពង់ចាមហ្នឹងក៏មានការប្រេះស្រាំឬក៏បែកហ្នឹងមកលើជួសជុលចិត្តហើយនៅពេលដែលជួសជុលហើយទស្សនវិជ្ជាមួយហ្នឹងនឹងស្អាតហើយនឹងមានអ្នកថាយុវជននឹងមកចូលដល់លេងអង្គុយលេងកសាន្តនេះតែលេងយ៉ាងច្រើនហ្នឹងដែរបាទហើយឥឡូវយើងនេះចំពោះតែយើងមើលនៅពេលក្រោយក្រោយនេះគឺសិតតែម៉ូតូរបស់យុវជនដែលគាត់ដំណើរលេងកសាន្តនេះដោយសារខ្ញុំនៅរៀងជាយខាងរៀងខាងបងស្ពានមកដល់ពេលអញ្ចឹងទៅវាមិនសូវជាមានម៉ូតូជិះច្រើនប៉ាត់ខ្វែងទេបាទបើសិនជានៅខាងខាងស្ដាំនៃស្ពានវិញបានមានឡានម៉ូតូច្រើនឬក៏មានអីដែរហាត់ប្រាណដាក់អីច្រើននឹងបាទនឹងក៏តាមនឹងដែរអញ្ចឹងវាតាមនៅអ្វីដែលយើងបានកន្លែងបាននោះអាកន្លែងក្រោមដើមឈើមួយដែលមានតុកក្រហមៗនោះក៏ជាលក្ខណៈថាកន្លែងអង្គុយញ៉ាំអីដល់ឆ្ងាញ់មែនដែរគឺហើយមានកន្លែងហ្នឹងឯងតែពីកន្លែងដែលមានអ្នកចូលញ៉ាំច្រើនតម្លៃសមរម្យអាចញ៉ាំបានវាមិនថ្លៃលក្ខណៈដូច buffet ឥឡូវហ្នឹងឯងដូចបានខ្ញុំលើកឡើងអញ្ចឹងនៅកំពង់ចាមហ្នឹងក៏មានអាហារ buffet វាដែរហើយចូលមកញ៉ាំមកឆ្អែតហ្នឹងគឺក្នុងម្នាក់30,000នឹងក៏ប្រយ៉ាងផងដែរប៉ុន្តែខ្ញុំគាត់តែចូលតែម្ដងពីរដងទេតែចូលតែច្រើនបាទដូចជាអត់មានអ្វីដើម្បីបង្ហាញទៅប្រិយមិត្តអង្គរដែរបាទជាចុងក្រោយសូមអរគុណដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់អរគុណ